ទូព្រះបង្គំខ្ញុំព្រះករណាទីពីអ្នកសំរវត្តតំបន់កាយក្រាបថ្វាយបង្គំសម្តេចព្រះមហាសង្ឃរាជទាំងពីរគណៈសម្តេចព្រះសង្ឃរាជសម្តេចព្រះសង្ឃរាជរងសម្តេចព្រះជាគណៈគ្រប់ឋានានុក្រមនិងព្រះជពគុណទាំងក្នុងនិងក្រៅប្រទេសជាទីគោរពសក្ការៈដល់ពុំពោះនេះខ្ញុំសូមធ្វើសេចក្តីគារកិច្ចចំពោះសម្តេចព្រះអាដាមលោកជំទាវពុកម៉ែបងប្អូនប្រជាពលរដ្ឋសាស្ត្រទាំងក្នុងនិងក្រៅប្រទេសដែលកំពុងតាមដាននិងទស្សនាកម្មវិធីតាមបណ្ដាញទូរទស្សន៍កម្ពុជា CTN និង My TV បាទក្នុងថ្ងៃនេះកម្មវិធីនៅតែបន្តការបង្ហាញជូននៅទស្សនភាពនិងសកម្មភាពជាលក្ខណៈអន្តរជាតិក្នុងការស្វែងជាត្រៃរដ្ឋអន្តរជាតិនៅបរិវេណពុទ្ធមណ្ឌលពោធិព្រឹកចា៎ឥឡូវខ្ញុំទាំងពីរអ្នកកំពុងតែស្ថិតនៅក្នុងទីស្ថានព្រះអង្គត្រាស់ដឹងដែលមានការរៀបចំក្បូរក្បាច់រចនាដោយផ្កាភ្ញីថ្វាយចំពោះព្រះដ៏មានប្រភិយហើយពេលនេះគឺជាថ្ងៃដែលកំពុងតែស្វាត់ជ័យនៅគម្ពីរបត្រៃដីដក់ដូច្នេះកម្មវិធីនេះកើតឡើងគឺមានការចូលរួមពីសហការរបស់ពុទ្ធបរិស័ទខ្មែរយើងមានការចូលរួមជាថវិកាក្តីជាកម្លាំងបច្ចេកទេសក្តីដើម្បីប្រពំកម្មវិធីនេះកើតឡើងដូច្នេះសូមកណាគុំចាស់គ្រប់អង្គពុកម៉ែបងប្អូនទស្សនាកម្មវិធីនេះហើយកុំភ្លេចត្រៃអរយកអនុមោទនាបុណ្យព្រោះថាកម្ពុជាបានធ្វើជាសិទ្ធិម្ចាស់ផ្ទះថ្ងៃនេះក៏ដោយសារមានការថាការពីប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសគឺមានការទទួលស្គាល់ដោយរាជរដ្ឋាភិបាលបានចូលរួមនិងលើកកម្លាំងទឹកចិត្តដែលធ្វើឲ្យខ្មែរបានក្លាយជាម្ចាស់ផ្ទះក្នុងឆ្នាំទី10នេះចា៎បាទក្នុងនោះប្រជាពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសសប្តាហ៍មុនយើងផ្សាយតាំងពី CTN និង My TV នៅទស្សនភាពនិងសកម្មភាពមួយចំនួនហើយហើយក្នុងថ្ងៃនេះក៏នៅបន្តបង្ហាញជូននឹងចំណាប់អារម្មណ៍ពីពុទ្ធបរិស័ទដែលអញ្ជើញចូលរួមពីប្រទេសកម្ពុជានិងពីសហរដ្ឋអាមេរិកក្នុងនោះដែលថ្ងៃនេះឆ្នាំនេះគឺប្រទេសកម្ពុជាយើងបានទទួលជាសិទ្ធិជាម្ចាស់ផ្ទះបានន័យថាយើងជាអ្នកឧបត្ថម្ភជាប្រធានក្នុងការដឹកនាំការស្វាត់ជាត្រៃបរិដកអន្តរជាតិនៅទីកន្លែងប្រងត្រាដឹងគឺនៅមណ្ឌលពោធិព្រឹកដែលពីក្រោយនេះគឺជាបើហៅថាព្រះមហាវិហារក៏បានជាមហាចេតិយ៍ក៏បានហើយគឺពោធិព្រឹកនៅខាងក្រោយព្រះមហាចេតិយ៍នេះតែម្ដងពុទ្ធបរិស័ទមួយចំនួនដែលគាត់បានថ្លែងថាពុទ្ធគយាទីស្ថានព្រះអង្គត្រាស់ដឹងឥឡូវនេះយើងខ្ញុំទាំងពីរអ្នកកំពុងតែស្ថិតនៅទីស្ថានព្រះអង្គត្រាស់ដឹងដែលជាទឹកដីដ៏មានតម្លៃមួយនៅក្នុងព្រះពុទ្ធសាសនាជាកន្លែងដែលបានត្រាស់ដឹងគ្រប់ព្រះអង្គដូច្នេះសូមពុកម៉ែបងប្អូនត្រៃអរអនុមោទនាបុណ្យហាក់បីដូចជាបានមកចូលរួមក៏ដូចជាការថ្វាយបង្គំនមស្ការព្រះរតនត្រ័យជាមួយនឹងក្រុមធម្មយាត្រារបស់នេះជាចុងក្រោយនេះដែរកម្មវិធីរបស់យើងក៏តែងតែអរគុណដល់បណ្ដាញទូរទស្សន៍ទាំង My TV និង CTN ដែលតែងតែផ្ដល់ឱកាសឲ្យយើងខ្ញុំទាំងពីរអ្នកបានផ្ដិតយកនៅសកម្មភាពតាក់ទងនឹងព្រះពុទ្ធសាសនាជាពិសេសគឺពុទ្ធសាសនានៅកម្ពុជាយើងដែលខ្មែរយើងជាអ្នកកាន់ពុទ្ធសាសនាសាសនាជាសាសនារបស់រដ្ឋដូច្នេះកម្មវិធីរបស់យើងមិនដែលចោលទេក្នុងការត្រៃអរនឹងអនុមោទនាបុណ្យចែកជូនដល់ពុកម៉ែបងប្អូនប្រជាពលរដ្ឋសាទាំងក្នុងនិងក្រៅប្រទេសចា៎បាទដូច្នេះសូមរដ្ឋនីមន្តយាងនឹងគ្រប់អញ្ជើញគុំចាស់គ្រប់ព្រះអង្គពុកម៉ែបងប្អូនទាំងក្នុងកាលទេតាមដានតូតទេសនានៅទស្សនភាពនឹងជាថ្លាក្នុងកម្មវិធីស្វាជាត្រៃម្ដងអន្តរជាតិជាបន្តបន្ទាប់ដែលថ្ងៃនេះមានចំណាប់អារម្មណ៍ពីពុទ្ធបរិស័ទដែលចូលរួមហើយក្នុងនោះកម្មវិធីនឹងបង្ហាញជូននៅមហារោងនៅបណ្ដាប្រទេសនានាដែលសកម្មភាពនៃការស្វាជាត្រៃម្ដងនេះដោយមានសំឡេងតាមភាសារបស់ប្រទេសនីមួយៗនោះដូច្នេះសូមនិមន្តនឹងយាងទេសនាដល់ជ្រាបថាដោយតទៅសូមជ្រាបថាyou
ติโกตมิโสเดหิปะเทหิระโชกินเนนคาเตนะทุกขิตุมะนาอสุภคิรุธมานาปะอิทวาระโกตะเมหิตานะภะคะวาอนุชานานิมานุกามาสัตตะกะตาปะเวทิเตธัมมวินะเยอาคารัสสะมาอนาคาริยังปาปัจจังกิสาทุปันเตระภายะมาตุคาโพสทาคตาปเวทิเตธัมมวินะเยอาคารัสสะมาอนาคาริยังปาปัจจังติอารามอาจันตมาเตรุติมาตุคามาสทาคตาปเวทิเตธัมมวินะเยอาคารัสสะมาอนาคาริยังปาปัจจังติทุติยังปิโกสาธุគុនចាស់គ្រប់ព្រះអង្គពុកម៉ែបងប្អូនតែក្នុងនឹងក្រាបទេក៏បងតូនតាមដានទេសនាពីសកម្មភាពបន្តបន្តនៅក្នុងគណៈពេលនេះទូប្រកបខ្ញុំប្រកាសណាទឹកពីនេះសូមឱកាសពីប្រគុនចាស់ដែលនិមន្តពីសហរដ្ឋអាមេរិកដើម្បីជាធ្វើនៅបទសម្ភាសន៍តេតងទៅនឹងការនិមន្តចូលរួមក្នុងថ្ងៃនេះសូមការអនុញ្ញាតថ្វាយបង្គំគុនចាស់ទឹកពីព្រះអង្គសូមបានប្រោសឱកាសទូប្រកបខ្ញុំប្រកាសណាដើម្បីជាធ្វើបទសម្ភាសន៍បន្តិចគណៈចាស់សូមឱកាសនិងសូមសួរសុខទុក្ខផងដែរគណៈចាស់ដែលនៅសហរដ្ឋអាមេរិកអ្នកចាស់សុខភាពយ៉ាងណាដែរអ្នកចាស់អត់ទេខ្ញុំនៅនោះសុខភាពធម្មតាដែរគណៈចាស់សូមបាទមើលបើសុខភាពក៏ធម្មតាដែរគណៈចាស់សាធុសូមឱកាសនឹងសូមអនុញ្ញាតស្គាល់ពានគុណចាស់ផងហើយសូមខន្តីបន្តគណៈចាស់មិននេះចង់ដល់បន្តបន្តញត់នឹងសូមពេលគុណចាស់តែម្ដងក៏អត់ទេធម្មភាពភិក្ខុបាទសុផលគង់នៅវត្តរតនរង្សីទីក្រុងរីវីរដ្ឋម៉ាសេជូសិតបាទខ្ញុំរដ្ឋបោធម្មភាពវិខោខុនទុយនាមបញ្ញត្តិចោតធិរៈបកុងរវត្តចេតពុនខេមរារាមក្រុងដាឡាស់រដ្ឋតិសាសបសូមជួយបងបងសុទ្ធនិមន្តពីសហរដ្ឋទាំងពីរព្រះអង្គនេះណាសាទូបងប្អូនបងប្អូនបានឃើញពភៈគុណចាស់ហើយគឺមានពភៈស្តៀងនិងសម្ដេចសង្ឃរាជជូណាតដែលជាអ្នកប្រាជ្ញរបស់ខ្មែរយើងដូច្នេះចូលរួមត្រៃអនុមោទនាបុណ្យគុណចាស់ដែលមានពភៈដូចអ្នកប្រាជ្ញគណៈចាស់សាទូគុណចាស់មុនទាំងពីរតាពីព្រះអង្គពីសហរដ្ឋនេះក៏មានញាតិញោមនិមន្តអញ្ជើញមកតាមដែរទេមិញទាំងអស់13នាក់ព្រោះខាងប្តីប្រគុណខុនទុយនោះលោកនិមន្តមកលោក2អង្គនិងពុទ្ធវស្សន្ត3នាក់ហើយអាត្មាភាព1អង្គនិងញាតិញោមពំ5នាក់គណៈមេដាក់នេះតើគុនចាស់និមន្តជាលើកទីប្រហែលហើយគុនចាស់ទីប្រហែលនេះទី5ហើយលើកទី5ការសូត្រប្រត្រៃបដនេះជាលើកទី1ទេប៉ុន្តែអាត្មាមកធ្វើធម្មយត្រានៅប្រទេសឥណ្ឌាជាលើកទី5ទី5ហើយគណៈចាស់បាទបាទតើមានកម្រងថានឹងនិមន្តមកក្នុងវគ្គណាទៀតទេគុនចាស់កម្រងថាឆ្នាំក្រោយនឹងនិមន្តមកទៀតហើយនឹងបបួលញាតិញោមពុទ្ធបរិស័ទដែលគាត់ស្ម័គ្រចិត្តនឹងមកចូលរួមឲ្យបានច្រើនជាងនេះបាទសាធុកណាដោយគុណចាស់ដោយពុទ្ធបរិស័ទនៅក្នុងស្រុកខ្មែរក៏ចង់ដឹងពីស្រុកកំណើតកាជីគុណចាស់បន្តិចគុណចាស់ជាអ្នកស្រុកកំណើតកាជីនៅខាងស្រុកណាដែរណាចាស់អាត្មាភាពមានស្រុកកំណើតនៅភូមិតាំងជ្រៃឃុំសណ្ដាយស្រុកបាធាយខេត្តកំពង់ចាមអូនៅខាងបាធាយខេត្តកំពង់ចាមអញ្ចឹងញាតិញោមនៅខាងបាធាយនឹងអាចបានឃើញពភៈព្រះអង្គហើយសួរសុខទុក្ខវាចម្ងាយពីគុណម្ចាស់ហើយទូប្រកបខ្ញុំប្រកាសណាជាភពសំណាងបានមកជួបគុណម្ចាស់នៅដែនដីពុទ្ធភូមិហើយក៏បានស្គាល់គុណម្ចាស់តើកងនៅសហរដ្ឋនេះប្រមាណឆ្នាំមកគណម្ចាស់ជាង10ឆ្នាំហើយទៅតាំងពីឆ្នាំ1997ជាលើកដំបូងកាលនឹងយូរហើយ
គណៈព្រឹត្តិការណ៍ជាប្រវត្តិសាស្ត្រនេះគណៈម្ចាស់នៅសហរដ្ឋអាមេរិកពុទ្ធបរិស័ទបានទទួលព័ត៌មានច្រើនទេឬក៏មានតែមួយចំនួនតូចទេដែលបានទទួលព័ត៌មានហ្នឹងណាចា៎ក៏ជាទូទៅគឺបានទទួលព័ត៌មានហ្នឹងមកភាគតូចដែរទេមិនទូទៅទេហើយចុងក្រោយបានទទួលព័ត៌មានច្រើនដោយសារព្រះអង្គមេត្តាលោកផ្ញើ DVD ដែលសូមត្រៃបដកហ្នឹងផ្ញើទៅតាមវត្តតែអញ្ចឹងពេលដែលបានហ្នឹងក៏គៀកឲ្យដែរនៅសល់ប្រហែលអាទិត្យនឹងគេសូត្រឲ្យបានលោកផ្ញើទៅដល់តែតានៅរដ្ឋរបស់កូនចាស់គង់នៅនោះមានការទស្សនាកម្មវិធីតាមបណ្ដាញទូរទស្សន៍ My TV និង CTN ទេកូនចាស់អាត្មាធ្លាប់មើលប៉ុន្តែពុទ្ធវស័នដែលអ្នកស្នាប់ធនហ្នឹងមិនសូវមានទេដោយសារគាត់ចាស់ចាស់មិនសូវចេះប្រើគ្រឿងអេឡិចត្រូនិកទេបើបញ្ហារឿងហ្នឹងឯងដែលបើក្មេងៗមានដែរប៉ុន្តែមិនជាអ្នកចូលចិត្តធគាត់តែស្ដាប់ធម្មតាហើយចាស់ចាស់ដែលគាត់អ្នកស្នាប់ធគាត់មិនចេះបើកមិនចេះប្រើប្រាស់របស់ទំនើបហ្នឹងក៏កណ្ដាលសាធុមួយរយៈចុងក្រោយហ្នឹងគឺ CTN បានផ្សព្វផ្សាយតាមអេឌីតនេះដោយគំចាស់តាមប្រព័ន្ធអ៊ីនធឺណិតតាម website អញ្ចឹងទៅចាស់ចាស់គាត់មិនសូវចេះប្រើហ្នឹងពីមុនដែលសំខេតទីពុទ្ធបរិស័ទនៅក្រៅប្រទេសផងដែរដោយមានការប្រែប្រួលក្នុងការប្រព័ន្ធផ្សព្វផ្សាយហើយកាលពីមុនគឺបើតាម TV គឺឃើញអញ្ចឹងនៅតាម website ឥឡូវបច្ចុប្បន្នគេបញ្ចូលទៅក្នុង website អញ្ចឹងពុទ្ធបរិស័ទអាចបើកបានប៉ុន្តែពុទ្ធបរិស័ទមិនទាន់ចេះប្រើអីចឹងទៅគាត់មិនដឹងថាការប្រើប្រាស់នឹងឲ្យទាន់សម័យយ៉ាងម៉េចទាំងណាចា៎អូខេជួយខាងរដ្ឋគុណចាស់តើពុទ្ធបរិស័ទបានទទួលដំណឹងច្រើនអឺសូមជម្រាបពររដ្ឋតិចសាំងពុទ្ធបរិស័ទបានទទួលដំណឹងតិចទៅពេលនេះនៅហើយមកទឹកបានឌីសរូបផ្ញើទៅដល់បងហើយអាត្មាភាពបានមករិះសាព្រះអង្គបាទសុផលបបួលមកទេមិនប្រងមានកម្រងមកហើយក៏មិនដឹងថាកម្មវិធីនឹងធំប៉ុណ្ណានឹងដែរបងយើងសូមឆ្នាំក្រោយវាឲ្យជាផ្សព្វផ្សាយឲ្យពុទ្ធបរិស័ទបានមកច្រើនទៅទៀតបងសាធុគ្រប់រដ្ឋទាំងអស់ដែលបានទទួលស្ដាប់នៅធេរនិកាយគុណចាស់ទាំងពីរព្រះអង្គតំណាងនៅសហរដ្ឋនេះនៅម្ដាប្រទេសនេះគណៈម្ចាស់នៅក្នុងនាមគុណចាស់ជាលើកទី1សម្រាប់ជាប្រវត្តិសាស្ត្របតាក្នុងធម្មយេត្រាឬជាលើកទី5នេះសម្រាប់គុណចាស់និមន្តមកដល់ដែរនៃពុទ្ធភូមិចាប់គុណចាស់មានសេចក្តីជាថ្លាសម្រាប់ការនិមន្តចូលរួមជាប្រវត្តិសាស្ត្រសម្រាប់កម្ពុជាក្នុងនេះព្រះអង្គបានតែគង់នៅរដ្ឋសហរដ្ឋអាមេរិកក៏ព្រះគុណចាស់ក៏បានផ្សព្វផ្សាយនៅពុទ្ធវចនៈប៉ុន្តែសម្រាប់ការចូលរួមឆ្នាំនេះសម្រាប់ប្រទេសកម្ពុជាតើគុណចាស់មានសេចក្តីជាថ្លាយ៉ាងណាដែរគណៈចាស់សាធុបាទចម្រើនពរចំពោះការសូត្របត្រៃបិដកជាអន្តរជាតិលើកទី10នៅក្នុងឆ្នាំនេះគឺព្រះរាជាណាចក្រកម្ពុជាយើងធ្វើជាម្ចាស់ផ្ទះគឺជាអ្នកគ្រប់គ្រងក្នុងកម្មវិធីសូត្របត្រៃបិដកដូច្នេះអាត្មាភាពផ្ទាល់គឺមានថាមានមោទនភាពចំពោះខ្មែរយើងដែលបានទទួលភារៈជាអ្នកទទួលខុសត្រូវគ្រប់គ្រងនិងចំណាយផ្សេងៗនៅក្នុងពិធីសូត្របត្រៃបិដកនេះហើយមួយទៀតការសូត្របត្រៃបិដកនេះទោះបីថាมันបានល្អ 100% ក៏យើងពេញចិត្តត្រេកអររីករាយនឹងចូលរួមសូត្រដែរជាធម្មតាអាត្មាដើរសង្កេតមើលតាមរោងផ្សេងៗក៏ផាកផែគ្នាដែរដូចថាកន្លែងខ្លះក៏រោងជាប់គ្នាទៅសោតវាជិតគ្នាទៅក៏មិនសូវបានល្អដែរតែធ្វើម៉េចបើកន្លែងយើងវិញអញ្ចឹងទោះបីជាយ៉ាងណាក៏អាត្មាភាពតនៅតែមានបៃតិសមណោះនិងមោទនភាពចំពោះការសោតបត្រៃបិដកជាអន្តរជាតិនេះបាទសូមជម្រាបគណៈសាធុកូនចាស់សូមឱកាសបន្តិចតើទីតាំងរបស់រោងម្ចាស់ផ្ទះតើមានទីតាំងយ៉ាងណាដែរកូនចាស់ក៏ចំពោះរោងសូត្របត្រៃបិដករបស់ខ្មែរយើងនេះគឺនៅទិសខាងជើងនៃមហាចេតីយ៍ហើយរោងយើងគឺមានលក្ខណៈពិសេសជាងរោងគេផ្សេងៗដោយសារទីកន្លែងក៏សមរម្យខ្ពស់ជាពិសេសគឺមានខ្លោងទ្វារប្រាសាទប្រទេសស្រីជាភ័ស្តុតាងរបស់
បេតិកភណ្ឌជាអតសញ្ញាណរបស់ខ្មែរយើងផងនៅចម្រើនផងសាធុអរគុណគុណចាស់សូមឱកាសពីគុណចាស់ចុងក្រោយបន្តិចនៅក្នុងការនិមន្តចូលរួមឆ្នាំនេះសម្រាប់កម្ពុជាជាប្រធានក្នុងការដឹកនាំសពត្រៃរកចន្ទជាតិជាប្រវត្តិសាស្ត្រផងដែរគណៈចាស់តាគុណចាស់មានសេចក្តីជាថ្លាហើយបានឃើញពុទ្ធបរិស័ទប្រសង់ខ្មែរបាននិមន្តនឹងចូលរួមយ៉ាងណាដែរគណៈចាស់សូមចម្រើនពរអាត្មាក្នុងនាមអាត្មាភាពផ្ទាល់ក៏មានសេចក្តីជាថ្លារីករាយនិងសូមអនុមោទនានិងគាំទ្រនឹងការសពត្រៃផ្ដក់នៃប្រទេសខ្មែរយើងធ្វើជាម្ចាស់ផ្ទះជាពិសេសសូមគាំទ្រព្រះអង្គពួយមេតាដែលមានស្មារតីដឹកនាំក្នុងពិធីបុណ្យនេះហើយជ្រះថ្លាយ៉ាងក្រៃលែងហាក់ដូចជាបានទន់ប្រពុតគង់ធរមាននៅឡើយបងមានសេចក្តីជ្រះថ្លាបងសូមអនុមោទនាបងកត្តាគុណចាស់ឆ្នាំក្រោយអាចនិមន្តមកចូលរួមទេបាទបាទឆ្នាំក្រោយបើសុខភាពល្អនិមន្តមកទៀតបងហើយដឹកនាំពុទ្ធបរិស័ទមកច្រើនបាទហើយសូមបាទសូមអរគុណសូមជូនពរលោកពិធីករសឹងចន្ទទ្វីហើយក៏អសការសម្ដែងស្រីពៅសូមជួបសេចក្ដីសុខភាពល្អនិងសម្ដែងល្អគ្រប់ពេលវេលាបងហើយចាស់ចង់ក្រោយតិចណាចាស់បងក៏ជាចុងក្រោយនេះសូមឲ្យពុទ្ធបរិស័ទទាំងអស់ដែលបានស្ដាប់ឬសំឡេងសំភាសនៅកន្លែងមហាពោធិចេតិយនេះសូមញាតិញោមទាំងអស់អញ្ជើញមកនៅឆ្នាំក្រោយទៀតឲ្យបានគ្រប់គ្នាបងចម្រើនពរសាធុសាធុអរគុណរដ្ឋធិរៈប្រកបគុណចៅទាំងពីរព្រះអង្គសូមពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសបានជាថ្នាក់ក្នុងការទេសនារាល់ការផ្សាយរបស់ស្ថានីយ៍ទូរទស្សន៍ស៊ីធិននិង My TV តាផ្សាយចេញពីមណ្ឌលពោធិព្រឹកសូមឲ្យទីកន្លែងសាសនានេះផ្សព្វផ្សាយទៅដល់ក្រៅបេះដូងពុទ្ធបរិស័ទឲ្យមានសទ្ធាកើតឡើងក្នុងពុទ្ធវចនៈព្រះសម្មាសម្ពុទ្ធនិងគុណប្រតនត្រៃហើយក្នុងកម្មវិធីនៅមានទស្សនភាពនិងផ្សាយជូននៅមានសកម្មភាពបង្ហាញជូននៅមហារោងដែលនៅទទួលនៅចង្ហាន់ចំពោះប្រសង់ថ្វាយចំពោះប្រសង់ក៏ដូចជាពុទ្ធបរិស័ទដែលគ្រប់បណ្ដាប្រទេសដែលនិមន្តនិងអញ្ជើញចូលរួមអញ្ចឹងសូមពុទ្ធបរិស័ទជាត្រានឹងតាមដានទេសនាជាបន្តទៀតពីកម្មវិធីដោយតទៅសូមនិមន្តនិងអញ្ជើញSay
ឆៃសង្ឃំសរណំកច្ឆាមិបុទ្ធំសរណំសាធុដោយបានបង្ហាញជូននៅតតិភាពក្នុងការចូលរួមក្របបណ្ដាប្រទេសនេះជាពិសេសក្នុងឱកាសពេលនេះកណាទូតបង្គំខ្ញុំប្រកាសណាទីពេលនេះក៏បានឱកាសពីប្រគុនម្ចាស់ដែលបាននិមន្តចូលរួមជាកម្ពុជាដឹងថាគុនម្ចាស់និមន្តពីខេត្តណាមកពីប្រទេសណាហើយជាខ្មែរប៉ុន្តែគុនម្ចាស់ដែលបាននិមន្តចូលរួមតើព្រះអង្គនឹងមានទេរដ្ឋឯកាជាព្រឹត្តិការណ៍ក្នុងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនេះយ៉ាងណាចឹងសូមកញ្ញាជួបជាមួយប្រគុនម្ចាស់ដែលមានវត្តមាននៅក្នុងកម្មវិធីដែលព្រះអង្គរងចាំក្នុងការមានទេរដ្ឋឯកាទៅប្រគុនម្ចាស់ពុកម៉ែបងប្អូនតាមកញ្ចក់ទូទស្សន៍ CD និង My TV ក្នុងពេលនេះគណៈម្ចាស់សូមឱកាសថ្វាយបង្គំគណៈម្ចាស់គុនម្ចាស់សាធុណាស់ថ្ងៃនេះគណៈម្ចាស់ក៏ដូចជាថ្ងៃមុនមុនក្នុងការរៀបចំទទួលនៅមហាពុទ្ធបរិស័ទគ្រប់បណ្ដាប្រទេសនានាជាអ្នកកាន់ពុទ្ធសាសនាក្នុងការចូលរួមសូមត្រៃរកចអន្តរជាតិក្នុងមហារោងដែលទទួលនៅចង្ហាន់និងទទួលនៅអាហាររបស់ពុទ្ធបរិស័ទនៅក្នុងមហារោងរួមគ្នាគណៈម្ចាស់សូមទេរវិការគុណម្ចាស់ហើយនឹងសូមអនុញ្ញាតនឹងស្គាល់ព្រះនាមគុណម្ចាស់នឹងនិមន្តពីវត្តណាហើយមកពីខេត្តណាឬក៏មកពីបណ្ដាប្រទេសណាដែរគណៈម្ចាស់សូមចម្រើនពរដល់អស់លោកទាំងក្នុងនិងក្រៅប្រទេសជាពិសេសស្ថានីយ៍ទូរទស្សន៍ CTN ដែលកម្ពុជាមានមហាកិត្តិយសដ៏ធំធេងនិងមានសេចក្តីរំភើបឥតឧបមាមិននឹកស្មានថាប្រទេសដែលតូចមួយហើយក្រីក្រផុតចាកអំពីសង្គ្រាមមកมันមានអ្វីសោះឡើយប៉ុន្តែយើងបាននាំគ្នាងើបឈរដោយកម្លាំងសាមគ្គីទាំងពុទ្ធបរិស័ទក្នុងនិងក្រៅប្រទេសតាមនាមខ្ញុំប្រកាសណាព្រះនាមសង្ឃបណ្ឌិតធម្មជួតោជួនសំអនគង់នៅវត្តប្របារមីវាងកាត់បរិយកបលភ័ស្សសង្កាត់តថ្លាខេត្តសែនសុខរាជធានីភ្នំពេញហើយបានធ្វើដំណើរទៅក្រៅប្រទេសមានសារអាមេរិកជាដើមក្នុងបបផែផ្សព្វផ្សាយនៅព្រះពុទ្ធសាសនានិងនាំនៅទីយទានជាថវិកាដើម្បីចូលរួមការស្ថាបនាការកសាងនៅរាល់សមិទ្ធផលទាំងក្នុងនិងក្រៅប្រទេសជាពិសេសនៅក្នុងប្រទេសកម្ពុជាដែលមានកង្វះខ្វះខាតទៅតាមជាព្រះពុទ្ធផ្លូវពុទ្ធសាសនានិងពុទ្ធចក្រមានសាលារៀនស្ពានថ្នល់មន្ទីរពេទ្យកុដិសាលាវិហារជាដើមដូច្នេះនៅក្នុងគណៈនេះដែលបានចូលរួមគឺបានមកជាលើកទី3ហើយគឺឆ្នាំទី2088ក្នុងកាលនោះជាគណៈអធិបតីតំណាងប្រទេសកម្ពុជាតំណាងដល់ប្រសង្គ្រីទាំងពីរគណៈមកចូលរួមបន្ទាប់មកស្វែងរកនៅបុណ្យកុសលក្នុងដើមឆ្នាំ2014នេះហើយក្នុងខែ11នេះក៏បាននិមន្តមកម្ដងទៀតដើម្បីមកអអសាទររួមកម្លាំងសាមគ្គីគ្នារវាងកម្ពុជានិងអន្តរសាសនានានាដែលមាន15ប្រទេសចូលរួមដែលក្នុងនោះយើងជាប្រធានជាម្ចាស់ផ្ទះដែលយើងមានភ័ព្វវាសនាដ៏អស្ចារ្យខ្លាំងក្លាណាស់ហើយបន្តអំពីសម្ដេចព្រះសង្ឃរាជមហាសង្ឃរាជទេវង្សព្រះអង្គបានបើកវគ្គថ្ងៃទី2និងទី3ក៏លោកយាងនិមន្តទៅក៏ប្រគល់ភារកិច្ចដល់ខ្ញុំប្រការណាអាត្មភាពដើម្បីតំណាងដល់ប្រសង់ទូទាំងប្រទេសតំណាងនៅប្រទេសកម្ពុជាជាមោទនភាពមួយដ៏អស្ចារ្យខ្លាំងក្លាណាស់ដូច្នេះតាងនាមខ្ញុំប្រការណាអាត្មភាពជាប្រសង់ខ្មែរមួយរូបព្រមទាំងប្រសង់គ្រប់ព្រះអង្គទាំងប្រធានធរៈដែលបាននិមន្តនិងអញ្ជើញរួមជាមួយពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសមកចូលរួមអបអរសាទរនេះគឺថាមានសេចក្តីរំភើបឥតឧបមាបរិច្ចាគទាំងកម្លាំងកាយទ
ាំងកម្លាំងវាចាទាំងកម្លាំងចិត្តនិងពេលវេលាដ៏មានតម្លៃព្រមទាំងជាថវិកាតិចក្តីច្រើនក្តីរួមរងគ្នាបញ្ជាក់ឲ្យឃើញថាខ្មែរមានធម៌សាមគ្គីខ្លាំងក្លាណាស់ពិតមែនទៅតែរស់នៅឯក្រៅប្រទេសក៏ប៉ុន្តែមានឆន្ទៈមួយគិតថាជាខ្មែរមានមោទនៈជាខ្មែរព្រោះយើងមានតំណាងមានប្រាសាទអង្គរដ៏បវរជាពិសេសប្រាសាទព្រះវិហារដែលសម្ដេចតាបានទៀមទាបានមកដើម្បីជាចំណងដៃដ៏ខ្លាំងក្លាសម្រាប់កូនខ្មែរយើងមានមោទនភាពដែលប្រទេសដទៃទេមិនទាន់បានស្គាល់តែដោយថាមោទនភាពនិងអច្ឆរិយវត្ថុប្រាសាទបុរាណខ្មែរអង្គរព្រមទាំងប្រាសាទព្រះវិហារដែលនៅលើកំពូលភ្នំដងរែកនោះគឺថាឲ្យពិភពលោកទាំងមូលបានទទួលស្គាល់នឹងការស្ងប់ស្ងែងដូច្នេះយើងមានភពវាសនាដ៏អស្ចារ្យណាស់ទាំងពុទ្ធបរិស័ទទាំងព្រះសង្ឃមានសេចក្តីរំភើបឥតឧបមារហូតដល់ហ៊ីហូនៅជលនេត្រាគឺទឹកភ្នែករំភើបចិត្តថាប្រទេសតូចមួយសោះដែលគេមិនទាន់បែស្គាល់សឹងថាមើលមិនឃើញក្នុងផែនទីប៉ុន្តែវេលានេះហៅថាបីដូចជាមហាមេឃមហាសមុទ្រដ៏ធំធេងធ្វើឲ្យលំបីរន្ទឺខ្សាប់ទិសាមនុស្សទេវតាអិនព្រំក៏ស្ញោចរំភើបញាប់ញ័រនៅព្រះពុទ្ធសាសនាខ្មែរមកប្រដិស្ថាននៅប្រះបរមចេតិយនេះគឺថាកម្ពុជាមានមោទនភាពយ៉ាងខ្លាំងក្លាណាស់គឺថាយើងមានបានទទួលជាម្ចាស់ផ្ទះបើសិនណាយើងមិនទទួលពីនឹងទេគឺ2028-29គឺថាយូរណាស់មិនដឹងថាដូចម្ដេចប៉ុន្តែវេលាខណៈនេះដោយសារអានិសង្ឃជាសិស្សបារមីព្រះពុទ្ធសាសនាជាសិស្សបារមីនៅព្រះបាទជ័យវរ្ម័នទី7ដែលជាព្រះអង្គមហាវីរៈបរោះគឺស្ដេចផែនដីរបស់យើងដែលមានភាពល្បីល្បាញរន្ទឺគ្រប់ទិសាទាំងអស់គឺថាយ៉ាងនៅខ្មែរយើងនេះឲ្យមានចិត្តក្លាហានរឹងមាំនិងសាមគ្គីគ្នាទាំងអស់រួបរួមគ្នាឡើងហើយទទួលយកនៅវិធីសោតស្វាតជាបត្រៃបដកឆ្នាំ2014និង2015ដូច្នេះការជោគជ័យយើងឈានដំហបងនេះគឺថាមានការជោគជ័យមហាសញ្ញាណាស់ដោយសារសទ្ធារបស់ពុទ្ធបរិស័ទទាំងប្រសង់និងក្រហមជឿជាក់ថាក្នុងឆ្នាំនេះក៏ដូចជាឆ្នាំ2015ប្រជាជនពុទ្ធបរិស័ទប្រសង់ក្រហមរួបរមគ្នាខ្លាំងក្លាជានេះទៅទៀតនេះជាជំហានទី1ហើយដែលយើងមានមោទនភាពមកជន់លើទឹកដីពុទ្ធភូមិមហាអស្ចារ្យនេះសំហើយនៅភ័តកັບយើងនេះមានប្រពុតត្រាស់5ព្រះអង្គគឺទី1ក៏កកសន្ធោព្រះកោនិកមโนព្រះកសបោព្រះសមនគោដំនិងទៅឆ្នៃឯមុខទៀតគឺព្រះសិអាមេត្រីដែលមានប្រជជន84000ឆ្នាំហើយដែលយើងបានទន់ព្រះសិអាមេត្រីយើងមានអាយុដល់ទៅ80000ឆ្នាំប្រពុត84000ឆ្នាំដូច្នេះប្រពុតគ្រប់ព្រះអង្គទាំងអស់តែងតែមកបដិស្ថាននៅផ្ចិតផែនដីគឺប្រាប់បរមពុរិព្រឹកដែលយើងសូត្រសាទជាសប្តាហ៍ថ្ងៃនេះគឺគ្រប់ព្រះអង្គទាំងអស់ដូច្នេះហើយគឺយើងមានសេចក្តីរីករាយសាទរខ្លាំងក្លាអស្ចារ្យណាស់ហើយសេចក្តីជាថ្លានទាំងកម្លាំងកាយទាំងកម្លាំងទាំងវិចារនិងចិត្តព្រមទាំងទន្ធានទូបីហត់នឿយលំបាកយ៉ាងណាក៏ដោយមកដល់ពុទ្ធភូមិហើយគិតឃើញថាប្រពុតជាអម្ចាស់ព្រះអង្គកសាង4អសង្ខ័យកំរៃមិសែនកັບគឺវិបាកវេទនាខ្លាំងក្លាណាស់តម្រាំបានត្រាស់ជាប្រពុតដូច្នេះយើងបច្ចុប្បន្នកាលលើនេះគឺថាដើរដោយរថយន្តណាព្រមទាំងយន្តហោះថែមទៀតដូច្នេះហើយក្នុង100ពុទ្ធដ្ឋានបន្តបន្តអំពីសោបត្រៃបដកទៅញាតិញោមពុទ្ធបរិស័ទទាំងប្រសង់ទាំងក្រហមដែលមិនទាន់បានស្គាល់នៅពុទ្ធដ្ឋានដែលព្រះសម្មាសម្ពុទ្ធជាអម្ចាស់កសាង
នៅអភិនហាដ៏អស្ចារ្យជាមួយសាវកសាវិការទាំងអស់ហើយក្នុងការកឡំមកមានសជាតានមាននាងវិសាខាមានចៅអាណត្តបណ្ឌិតកសិទ្ធីដែលបានកសាងស្ថាបនាថ្វាយបូជាជាកហបតីកហបតានីនោះដូច្នេះហើយក្នុងទ្វីបធំទាំង4ព្រះអង្គជាមហាវិជ្ជៈបណ្ឌិតដ៏ឆ្នើមលើសលប់ណាស់ក្នុងទ្វីបទាំង4នេះដែលយើងដឹងហើយថាពពេវេទីអាទ្វីបទ្វីបខាងកើតអមរគូជាទ្វីបទ្វីបខាងលិចអត់ដកោទ្វីបទ្វីបខាងជើងនិងចម្ពូទ្វីបគឺទ្វីបតាមបងនេះឯងហើយយើងសពថ្ងៃទាំងអស់គ្នាដែលរស់នៅនេះគឺលើចម្ពូទ្វីបដែលនៅកណ្ដាលមានភ្នំព្រះសមៃរុនិងភ្នំព្រះសិនរុនៅកំពូលហើយមានភ្នំសត្តបរពតគ្រីបរពតព័ទ្ធជុំវិញដូច្នេះហើយទ្វីបធំទាំង4ប្រពុតជាអម្ចាស់ព្រះអង្គបានដឹងទាំងអស់នៅឡើយតែយើងទេដែលស្គាល់តែចម្ពូទ្វីបដែលយើងពង្រីកទៅក្នុងបច្ចុប្បន្នកាលមានអឺរ៉ុបអាស៊ីអាហ្វ្រិកអាមេរិកឡាទីនជាដើមហ្នឹងគឺថាគ្រាន់តែចម្ពូទី1ប៉ុន្តែដីដែលដុះមុនដំបូងមកអស់គឺនៅក្នុងពុទ្ធភូមិនេះគឺប្រទេសឥណ្ឌានិងប្រទេសចិនដែលធំជាងគេទាំងអស់គឺជាមហាសាគរដ៏ធំល្វឹងល្វើយដូច្នេះហើយប្រពុតគ្រប់ព្រះអង្គទាំងអស់តែងទៅមកត្រាស់ដឹងនៅលើដែនដីពុទ្ធភូមិសវណ្ណភូមិនេះឯងគឺជាដីមាសដីពេជ្រជាដីមួយដ៏មហាសាហើយជាពិសេសពុទ្ធបរិស័ទទាំងប្រសង់ទាំងក្រហមដែលមកកាន់នៅដែនដីពុទ្ធភូមិនេះសិតតែមានឧបនិស្ស័យហៅថាជាកន្សៃសារពេជ្រតតាញានទាំងបរោះទាំងស្ត្រីទាំងអស់ដែលបានមកទន់ជន់ទឹកដីសវណ្ណភូមិពុទ្ធភូមិដ៏អស្ចារ្យនេះគឺមានអានិសង្សដ៏ថ្លៃថ្លាអស្ចារ្យខ្លាំងណាស់ដោយហើយទៅសូម្បីតែពុទ្ធបរិស័ទមិនបានអញ្ជើញមកគ្រាន់តែមានការរួបរวมគ្នាចូលចាប់មគ្គផលជាបុណ្យផ្កាក្តីជាបុណ្យកឋិនទានក្តីដែលបានបង្ហើវាចាផ្សព្វផ្សាយដោយព្រះអង្គទេវសថាពើយមេតាដែលនៅវ័យក្មេងសម្លេងពរោះអាចបោះនៅអ្វីអ្វីទាំងអស់គឺថាឲ្យបានជួចជ្រាបនៅខ្លឹមសារនៃព្រះពុទ្ធសាសនាក៏ដូចជាកម្ពុជាឲ្យគេទទួលស្គាល់ដឹងថាកម្ពុជាមានមោទនភាពខ្លាំងក្លាណាស់ដូច្នេះហើយការកសាងក្តីការសោតស្វាធ្យាយនៅប្រត្រៃបរិបទនេះដើម្បីសុំសុខសន្តិភាពក្នុងសកលលោកផងព្រមទាំងប្រទេសកម្ពុជានេះក៏សុំសុខសន្តិភាពផងដែរហើយចំណាប់អារម្មណ៍ដល់ខ្ញុំប្រកាសណាអាត្មាភាពក៏ដូចជាពុទ្ធបរិស័ទប្រសង់ទាំងប្រទេសរាធរៈគ្រប់ព្រះអង្គនេះគឺថាមានសេចក្តីរំភើបញាប់ញ័រសូម្បីតែសម្ដេចអគ្គមហាសង្ឃរាជទេវង្សក៏ព្រះអង្គមានសេចក្តីរំភើបឥតឧបមាសង្ឃថាមិនហ៊ានឈានចេញផុតអំពីការបើកនៅពិធីស្វាធ្យាយនេះទេគឺមានសេចក្តីរំភើបណាស់ដោយលោកបានពោលពាក្យជាមួយនឹងលោកជំទាវវ៉ាងម័រនិងលោកណែសាន់ហើយដោយព្រះអង្គមានពុទ្ធិកាថាអាត្មាជាជនជាខ្មែរមានសេចក្តីរំភើបណាស់មនុស្សស្មានតាខ្មែរដែលជិតផុតពូជនិងស្លាប់អស់ចំនួន3ឆ្នាំ8ខែ20ថ្ងៃហើយបានរួចរស់ជីវិតរហូតដល់នាំគ្នាប៉ាយយន្តហោះផងប៉ាយយន្តហោះថៃ3គ្រឿងមិនដែលមានប្រវត្តិសាស្ត្រទេហើយភ្ញាក់ផ្អើលណាស់ទោះបីមានក្តីក្រក្តីយ៉ាងណាក៏ដោយតែទឹកចិត្តប្រមាថប្រមូលគ្នារួបរวมគ្នាជាថវិកាហើយបានបញ្ជាក់ឃើញថាក្រាន់តែគិតប៉ុណ្ណេះយើងគេឧបត្ថម្ភជាបច្ច័យសង្ឃទៅចូលជា200,000 ដុល្លារហើយដូច្នេះក៏ឃើញថានេះជាកម្លាំងសាមគ្គីទាំងក្នុងនិងក្រៅប្រទេសសុទ្ធសាធទាំងអស់ដូច្នេះហើយសូមសម្បងរងដល់គុណបុណ្យប្រតនៈត្រៃប្តឹងដល់ពពួកទេពនិកោអមរមេនៅស្រុកតូចស្រុកធំនិគមជនបទកំណាយយេធនីស្រុកខេត្តខណ្ឌពតពន់សីមាសកលាមហាវិហារប្រាងប្រសាទបសធោបច្ចេដីប្រស្រីមហាពូរិព្រឹកទីហែមវ័នសັດបរិពតករីបរិពតចរិយច្រងដងអូសមុទ្រសាគរ
ប្រឹងវិធានតាមអានហោហែលរហូតដល់ចាក់ត្រឡោកកបាថែសាគ្រប់គ្រងសត្វផងតឡាយទីវិនតូរីប្រអិនធម្មទាវតាសហសនីតមានពនិតទឹកទាំង 1,000 ប្រមើប្រមើមើមកឲ្យពោសត្វសាដកាពោជ័យដល់ពុទ្ធបរិស័ទទាំងប្រស័យអស់លោកនិងមុខដកាទាំងអស់គ្នាសូមបានទទួលនៅមហាសោភៈមង្គលបុលសុខមហាប្រសើរប្រជាជននៅសក្តីទុកសោករូបភ័យទាំងគឹសឹកសួរក្តួក្តៅសៅមងទាំងអបាមានេះសូមឲ្យបោវាជាចាក់ចែងឆ្ងាយជាហោសកម្មរាល់នៅសោតសត្វជាយនៅប្រត្រៃវិដកនៅក្នុងទឹកដីពុទ្ធភូមិនេះសូមឲ្យមានសុខភាពល្អបរិបូរណ៍សម្រស់ស្រស់ថ្លាបញ្ញាវៀងវៃសម្ដីមួមុតហើយសូមឲ្យទានព្រះសិអាមេត្រីលោកលើកពុទ្ធសាសនាស្រាប់ធម៌មួយគាថាពីរគាថាក៏សូមបានសម្រេចមគ្គផលប្រកបដោយមហាសម្បត្តិទាំង3គឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពូកព្រះអំពីនពុទ្ធពរទាំងឡាយ5ប្រការគឺអាយុវណ្ណៈសុខៈពលៈនិងបដិភិណៈកំ3គ្លៀងគ្លោយសូមអនុមោទនីអនុមោទនីសូមអនុមោទនីសាធុសាធុគ្រះសូមអបគុណគុណចាស់បានលើកឡើងបរិយាយតេតងទៅនឹងសារៈប្រយោជន៍នៃការទទួលនៅរៀបចំនៃការសុបត្រៃរកចអន្តរជាតិក្នុងឆ្នាំទី1 2014និងសង្កេតតែ2015នឹងបានទទួលនឹងមានការគ្រប់គ្រងនិងការចូលរួមពីពុទ្ធបរិស័ទគណៈប្រសង់គ្រប់ព្រះអង្គនៅក្នុងប្រទេសកម្ពុជាក៏ដូចជាក្រៅប្រទេសឲ្យបានច្រើនជាងនេះបន្ថែមទៀតដើម្បីអន្តរជាតិបានឃើញនៅសកម្មភាពនិងទស្សនភាពដែលកម្ពុជាមានមោទនភាពក្នុងការរួបរមនិងការគោរពនៅរាប់អានពុទ្ធសាសនាដ៏ជ្រាលជ្រៅបំផុតសម្រាប់ព្រះរាជកម្មវិធីរបស់បណ្ដាញទូរទស្សន៍កម្ពុជានិង My TV ក៏សូមសន្មតថាបញ្ចប់នៅក្នុងមហារោងនេះហើយនៅអតីតក្រោយនឹងកម្មវិធីនឹងនៅបន្តនៅសកម្មភាពនៃការប្រយោគនៅរាល់ការផ្សព្វការសុបត្រៃរកចន្ទ្រជាតិនៅបរិវេណពោធិព្រឹកបន្ថែមទៀតអញ្ចឹងសូមពុទ្ធបរិស័ទរងចាំទេសនាដល់ចិត្តបន្ថែមទៀតសម្រាប់ពេលនេះទូព្រមកុំខ្ញុំប្រកាសណារួមជាមួយគុំចាស់សូមនមត់របស់កាយក្រាបថ្វាយបង្គំទីនិងសូមគោរពលាអតមេនាពុគ្គេបរិយេសិតវាសហសេនាអតានង សុគេតិបច្ចេតាង វិបាចាតិ ពុញ្ញាណិ កលោតិ តាបនង កហបតិ เอกัต អមហពុគ្គេ ធម្ម